Tò ló miền lốp miền lốn miền luốt miền lẹ miền liếm miền lồi nắng nơi ấy miền lồi mùi thịt ấy bữa ban thôi cha nơi tờ lối nắng co bên nơi tờ tầm no đấy trong lồi trong hư ha bên nói anh căn lối anh chụp máu anh chụp châu vọt mà nói anh xử nhây mà anh hạt lấy khác anh chụp từ tua đăng kho thử lên châu co sang dù lên đăng mau sama tiền sao liền này hai ta bị trong lồi cái đấy ấy ta hiên lỡ có bàn đây cầm lơ mới ảnh năng xạ lơ mới nó còn non tầm no đấy chẳng lò lơ nó ngọt bàn này ấy bờ rương lôi rương lẹ rương lôi rương liếm nó hết tới tầm no thì đấy nhômจะทาปากกายบิดปากกายจอบปะนะยมนะโจชนำยังกี่มอบางสกุลแล้วไม่ได้ตกนั่งกันโลกกับพงกับพวกแล้วจำอย่างบางสกุลเอาตกจอตกล่างแบบโมดะเคลี้ยงจำอย่างจัดแจงหลังเงี้ยล้างอ๋อลิงที่เป็นบาดเติมนั่งกี่เตยนะโอ้เอาแต่เละเลี้ยมบิดจอบเฉยติดนั่งต่ำนัวมันแจจอบเต้คลามาบอลยังกี่จูนสปอตจูนข้าวอาเพลทจูนกับมากระแสงดักปุ๊บขอมสปอตก็กี่มือตอนเคยเนี่ยดอลลาร์เคยออดเมนไอการกี่จูนมวยเตี้ยอันนั้นโลบยังไปได้แต่โลบยังอยู่เวซาบอลีบจังแต่ได้แต่ดอลลาร์จังก็ไปนอมตำนอจังหายแต่ไหนฮะปุตตบรสัตแตงเละก็ได้แตงเลียมก็ได้แตงโลบก็ได้เชี่ยประพบนอมตำนอแต่นั่งหายบานในถ่ายยังมันแก่ใบมาถวยตามกาชูกจังขนมวัดว่ารามกินนิยมยบกาชูมาถวายเปรี้ยนั่งนี่มาตรูมจังจังไอ้มนุษย์นั่งมาถวยขลุ่นในกาชูจังเจนปีตะโกเขาลวดเฉาะพลอนไม่ก็ได้เมากระไรนั่งสะอาดซ้อมละอทั้งออกคะแนนนะยัยคลาไปดามนั่งไปเจ้าโกนก็ได้เนี่ยดอลลาร์บานโจสมาตินเซลโจวัดเลนไปเจ้าโกนนะเลนได้ตำเนียโกนนะเลนเจี๋ยไอ้มามอมเจออดหมดไอ้ตาคลาไปดามโอ้บานในปากนั่งเจนยูโดฮับคีโดไวน์สกอลเมนสกอลจ้าแล้วดอลลาร์มาสอบทั้งไงกอดสมาตินซัลกอดเจสเพียบเรียบสากีกรุบกีตลันหนึ่งไอ้กีกาชูกวิเมนอัตในอบรมมนุษย์จังไงบ้านจะกินนิยมกาชูเชียงเกเนาะไอ้ขยมกันนาชลาวนั่งเบอร์ซันเจเวนเพชรรับเจ้าแล้วไอ้เบอร์ซันเจเวียขวาผมเป็นประธานหมวยเบอร์ซันเจคอเต้ชลาวคลวนปองเวงพองสมนิมนต์จรีเศร้าพนานุเทรานุไทยโอนายฉลาดไอ้ก็ฉลาดมันเลยเจไอ้ก็เจมันเลยดังไอ้ก็ดังมันเลยสมใบแต่อัตในกาชูก็นุไทยบานดังปะเกณฑ์ปันตุอนุไทยมาร้อยปันตุดองในพายย้อยรวมมาร้อยปันตุนั่นปันตุสตังด้าโยมปันตุสับไงนี่จานอ้อยมาร้อยคือเป็นยังมาร้อยเรือมาร้อยอนุไทยนิมนต์ยาปันตุตั้งพนมเป็นเจ้าเลยเตะตองขนมกรรมวิธีบอลในอนุไทยประตูปิดไฟกาเมาคือเลยดอลบอลนะโยมกันนะชงอบอลนั่งเจียเพียซาไวเมียนในมกจีเพียซาขมายทำไม่ได้โนท้ายส้มวิสัจนีครูเรียนปลายให้ชงอลเพียซาบอลเพียซาไอประเคนบรรทุกบานมาร้อยโยมนะไปหาจะเมียนสังคมคลาธรรมาเติมปลองหอยมนโจชนามพ้องประทัดทะเลได้ยอดบรรทุกนั่งเติมโบกกระมองประคนมาจ้าเอาแต่บรรทุกปันแต่ขยมกันนะจองบานหลงวันเซนปีบรรทุกอบประมาถ้าเบื่อนุไทยชลาวตรึถ้าขยมกันนะประเคนตึกมาดอไปจังอ๋อชลาวอยู่ต้อละตรึปันนั้นมันท่าจังซ้อพุทธบริษัทต่างหลายตะกนมาจ้าบานสะสัวถ้าบอนนั่งเพียซาไอบอนนั่งเพียซาขมายคลายเมาปีเพียซาสร้างสกัดกิทะบอนเนี่ยเพียซาปลายทับปอนเนี่ยดอลตะขมายคลายปีสร้างสกัดมาบอนเนี่ยนั่งเกี่ยวเชื่อท่านเนี่ยไอเฉินไปบอนน่ะมองได้เมียนในขมายถ้าเป็นเล่นบอลเดบอลสะอาดซ้อมสเพียแวะยางกายยางจัดเอาไว้สบายริจรีโยมนะสันตานังสัมปาปนาเตะสาวเทไตเตะปอยังสเพียแวะนาจุ่มเรียกายจัดเอาสะอาดบริสุทธิ์โพพ้องสเพียแวะนังไอ้เกี่ยหาทับบอลนังเพียซาปลายเพียซาสังสกัดเบอร์สัญญาขยมกันนาชลาวยังจังเตะคอเถอะไอ้อาจารย์ปลายนังกายพ้องปรริญปลายดอลลาร์ปีวอดเนาะวัดสลากลายพ้องวัดเก่ากลางพ้องเฮ้ยมาเธอเปื่อไอ้ขยมกันนามเชื่อเตสมนิมนต์จรีบสาธุจรีบพายอนุไทยเนียดโยมปุตตบรสัตต่างหลายเชื่ออนุไทยเจ้ามันเข้าเตอนุไทยลูกชลอยมาตรายปรอนุไทยก็บานเรียนปลายไอเจสะมณะนิสัตประจำในวัดปฐุมมาไตเรียจธนีพนมเป็นโนพองจังบานเจดังนั้นตำร้ตรายเพื่ออนุไทยดำไปเบาปลายเบาสายขยมกันนะจำแต่สู้เตี้ยอนุไทยสู้ถ้าบอลนั่งตาเกิดแรงดอยหายเอาไว้ได้สมนุไทยโอนวิสัจนีบอลนั่งเกิดแรงดอยสามาจ่าตีนประเทศบอลเนี่ยนอมเธอเชี่ยไปแทรกชั่วในขนมกระดานน้องไอเนี่ยสมนิมนต์จรีบโอ้ดอยสามาจ่าบอลก็นอมเธอจำลอยชลอยนั่งสมดอกบรรทุนั่งเวงเทียนะดอกมาไว้เนี่ยนุไทยขยมกันนะมันตอนยกตีจำลอยนั่งนู้สมอ้อยอนุไทยอ้อนชลอยจำลอยอ้อยขยมกันนะยกพองสมนิมนต์ชลอยเคยท่าบานตึกรางวัลมาดอกเพลียมยมนะ
ណែហើយចឹងប្រហែលជាត្រូវហើយបានបន្ទុកហើយប្រគុណម្ចាស់នៅតែមកត្រូវហើយបានរង្វាន់ប្រគុណម្ចាស់មិនឃើញឲ្យរង្វាន់សោះខ្ញុំបកករណាថាប៉ុនហ្នឹងវាកើតមកពីម្ចាស់គេធ្វើហ្នឹងមិនក៏ថាខុសបើកុំតែគាត់នាំធ្វើមិនកើតជាប៉ុនប៉ុន្តែហេតុអីបានជាគាត់នាំធ្វើបើសួរលោកអាចារ្យលោកយាយលោកតាមកថាមានធម៌3ប្រាសាទតោមួយសង្វេគោមួយទេសុចរិតតាមួយប្រាសាទតោហ្នឹងគឺសេចក្តីជ្រះថ្លាសង្វេគោហ្នឹងសង្វេកតក់ស្លុតពីអាយុសង្ខារណាមិនទៀងអញឲ្យមិនដឹងស្លាប់ថ្ងៃណាទេតើនៅរស់រៀនមានជីវិតតែមិនបានធ្វើបុណ្យនេះមិនស្រួលជាតិក្រោយមិនបានមកកើតឃើញដីហ្នឹងទៀតទេបាទអញ្ចឹងតើតែមានបុណ្យដែរទ្រព្យសម្បត្តិមានប្រមាណក៏ដោយតែស្លាប់ទៅចោលទាំងអស់តែគ្នាហ្នឹងហើយអញ្ចឹងអាចយកទៅមានតែបុណ្យនេះដែលអាចជួយយើងឲ្យកើតឡើងមានទ្រព្យសម្បត្តិទៀតដល់តែគាត់ជ្រះថ្លាអញ្ចឹងទៅគាត់សង្វេកទៅគាត់ក៏កើតទៅជាទេសុចរិតតាប្រព្រឹត្តល្អដោយកាយវាចាចិត្តឯប្រព្រឹត្តល្អដោយកាយវាចាចិត្តហ្នឹងឲ្យហៅថាបុណ្យប៉ុន្តែបើសួរពីរឿងហេតុដែលនាំឲ្យកើតខ្ញុំកណាថាកើតឡើងដោយហេតុ3ទី1ពុទ្ធសាសនៈសារណហេតុទី2មេត្តាគុណោបការៈសារណហេតុទី3សង្ខារហេតុហៅថាពុទ្ធសាសនៈសារណហេតុនឹកឃើញដល់ពុទ្ធសាសនាដូចជាវត្តអារាមទីកន្លែងហ្នឹងកន្លែងពុទ្ធសាសនាបើយើងជាអ្នកកាន់ពុទ្ធសាសនាមិននាំគ្នាសាងសង់សាសនាណាគេមកធ្វើឲ្យយើងញោមហើយសពថ្ងៃគេមានមកតដើមយកបរិស័ទពីយើងផងហើយបើសិនជាយើងធ្វើប្រហែសហ្នឹងជំនាន់យើងស្លាប់ទៅលែងមានកូនណាធ្វើបុណ្យឧទ្ទិសឲ្យពីព្រោះកូនចៅយើងគេលែងជឿអត់ហើយសាលាបល័យក៏មិនបានរៀនសាលាធម្មៈក៏មិនបានរៀនបួសក៏មិនបានបួសធរអាក៏មិនបានមើលមិនបានស្ដាប់គេអូសទាញទៀតចប់បាទអញ្ចឹងគេមិនបានមកជួយធ្វើឲ្យយើងទេមានតែយើងអនុគ្រោះដល់ពុទ្ធសាសនាញោមណានាំគ្នាកសាងជីវត្តជីវាអារាមនឹងទោះបីលំបាកក្នុងការចិញ្ចឹមគ្រួសារចិញ្ចឹមប្រពន្ធកូនផងហើយបែងចែកយកមកកសាងវត្តបាអារាមទោះបីនៅស្រុកនេះក្តីនៅក្រៅស្រុករហូតទៅដល់សហរដ្ឋអាមេរិកក្តីក៏មិនភ្លេចពីការពារជួយកសាងពុទ្ធសាសនាដែរនឹងនឹកឃើញពុទ្ធសាសនានឹងជាហេតុមួយឯទី2គេហៅថាគុណោបការណៈសារណហេតុនឹកដល់គុណមេត្តាបិតាដែលគាត់ខំបង្កើតយើងមកហ្នឹងតម្រាំយើងរស់រៀនមានជីវិតមកមិនដឹងជាគាត់លំបាកប៉ុណ្ណារស់ស៊ីចិញ្ចឹមយើងម្ល៉េះហើយបើគាត់នៅរស់រៀនមានជីវិតទៅយើងជូនបាយទឹកនំចំណីគាត់ទៅហើយបើគាត់ស្លាប់បាត់ទៅហើយមានផ្លូវអីមានតែផ្លូវធ្វើបុណ្យឧទ្ទិសជូនអញ្ចឹងទៅព្រោះឪពុកម្ដាយខ្លះកើតទៅជាប្រែតណាញោមដោយសារតែពីអង្ការនៅរស់ធ្វើអំពើបាបយកលុយមកចិញ្ចឹមកូនដល់អញ្ចឹងគាត់កើតទៅជាប្រែតទៅជួនកាលរត់មកណាញោមណាឲ្យគេធ្វើបុណ្យជុំទៅណារត់ទៅរកទៅនងក្រែងលោកកូនអញធ្វើបុណ្យឲ្យទៅវត្តនេះមិនឃើញទៅវត្តនោះមិនឃើញរត់ដើររកកូនហើយដល់ទៅរកមិនឃើញទៅលិតខ្ទុះកំរងសាកសពម៉ូឌីមួកកំហាកសម្បោទឹកមាត់គេនៅក្នុងកម្ពី3ដក56ណាញោមហើយអញ្ចឹងហើយយើងស្រឡាញ់ម៉ែស្រឡាញ់ឪអង្ការពីគាត់ស្លាប់ទៅសិតតែយំសោកបោកខ្លួនម៉ែអើយឪអើយមិនគួរណាស្លាប់ចោលកូនសោះម៉ែអើយកូនធ្លាប់បានម៉ែជាទីពឹងជាទីរលឹកស្មាននេះឃើញម៉ែអង្គុយបៀកស្លាបៀកមលូហើយឃើញពុកស្មាននេះអង្គុយមូលបរិយរលឹកតកែជួយទូលមានកូនឥឡូវចាប់ពីពេលនេះទៅបែកពីឪពីម៉ែបាត់សូនហើយយំសោកស្ដាយណាស់ឃើញគេទាំងហាយកទៅបូជាទៅបញ្ចោះហើយស្រាប់តែយំសោកបានប្រហែលថ្ងៃដល់ស្វាងយំទៅលែងនឹកនាគាត់អត់កើតទេឲ្យគាត់មកលិតខ្ទុះលិតឈាមកំរងសាកសពមកតបំក្បាលជង្គង់យំរៀបរាប់ត្អូញតែពេលដែលរកកូនមិនឃើញទៅឯនេះមិនឃើញកូនទៅនោះមិនឃើញកូនកូនគេរកស៊ីមានបានអាឡ័យទៅជប់លៀងអាឡ័យទៅហឺហាតែគ្នាឯងភ្លេចគិតដល់ម៉ែនោះមករកកូនមិនឃើញទៅងាប់ឲ្យយំសោកអញឲ្យអញខំរកទ្រព្យសម្បត្តិតាំងពីសក់ខ្មៅរហូតសក់សរិះថាមិនហ៊ានចាយវិញមិនហ៊ានកសាងមិនហ៊ានធ្វើបន់ទុកឲ្យកូនឥឡូវអញស្លាប់មកនៅកូនទាំងអស់បើអញ្ចឹងហើយអញមករកគេតែមួយម៉ាត់គេមិនឲ្យអញផងតើគាត់យំសោកប៉ុណ្ណាហើយបើយើងជាអ្នកស្រឡាញ់ម៉ែស្រឡាញ់ឪមែនបដ ாய் ឲ្យគាត់មកលិតខ្ទុះឈាមកំរងយ៉ាងហ្នឹងឬអត់ទេបើពិតជាស្រឡាញ់ម៉ែស្រឡាញ់ឪមែនធ្វើដូចគេអញ្ចឹងធ្វើបន់ឧទ្ទិសជូនគាត់ទៅនេះហើយគេហៅថាគុណោបការៈសារណហេតុនឹកឃើញគុណអញ្ចឹងឯហេតុទី3នឹកឃើញខ្លួនឯងដែរតែកើតហើយតែងតែស្លាប់រួចតែស្លាប់នឹងវាមិនដឹងថាស្លាប់ពេលណាទៀតញោមមើលក្មេងក៏ចេះស្លាប់ចាស់ក៏ចេះស្លាប់ហើយបើបានធ្វើបន់សន់ពៀនខ្លះទៅគ្រាន់អាចស្លាប់មកកើតមកជាមនុស្សវិញបានទ្រព្យសម្បត្តិបានកើតជាទេវតាហើយបើលើតែធ្វើប្រហែលមិនបានកសាងបន់ទៀនចប់ហើយស្លាប់ព្រោះទៅមិនដែលឮថាចាប់ជាតិកំណើតកើតឯណាទេបាត់សូន្យណាបើអញ្ចឹងហើយនឹកឃើញអាយុសង្ខារខ្លួនអញ្ចឹងដែរអត់បានវិចស្ពាយទៅជាមួយទេមានតែផ្លូវបន់នេះអញ្ចឹងកសាងសន្សំបន់ទុកឲ្យហើយបើទោះបីស្លាប់ថ្ងៃណាជាក៏យើងអត់ភ័យដែរអញ្ចឹងហេតុទាំង3ហ្នឹងមកប្រមុំប្រជុំបញ្ចូលប្រមូលគ្នាក្នុងហតិយវត្ថុនៃម្ចាស់ទានប្រធានបន់ហ្នឹងទើបធ្វើឲ្យគាត់ចេះលះបង់ទាននឹងកើតហើយហេតុទាំង3ហ្នឹងមកដាស់សតិពុទ្ធបរិស័ទហ្នឹងទើបឲ្យពុទ្ធបរិស័ទហ្នឹងមកចូលរួមធ្វើបន់នឹងកើតដែរណាអង្គម្ចាស់សូមជ្រាបសាធុជ្រាបហើយអនុថែប្រកេនបន្ទុហ្នឹងទៅវិញលែងដកហើយប្រកេនរង្វាន់នៅពីមុខមានទឹកក្រូចអីឆាន់នៅក្នុងទៅអនុថែ
ឥឡូវញាតិញោមពុទ្ធបរិស័ទទាំងឡាយបានជ្រាបពីរឿងហេតុដែលធ្វើឲ្យកើតបុណ្យនេះឱកាសនេះគឺនឹកឃើញពុទ្ធសាសនានឹកឃើញតែមេត្តាបិតាមានគុណនឹកឃើញតែសង្ខារយើងមិនទៀងទេតែងតែស្ថិតនៅក្នុងសាមញ្ញលក្ខណៈធម៌ទាំង3គឺអនិច្ចំទុក្ខអនត្តាអត់មានអ្នកណាកិច្ចរួចឡើយគឺថារុញមិនបានច្រើនមិនបែកកាយមិនបាត់កាត់មិនដាច់កិច្ចមិនរួចអំពីសេចក្តីស្លាប់ទេអញ្ចឹងបានជាខំប្រឹងធ្វើបុណ្យហើយក្នុងឱកាសនេះដូចអនុថែលោកបានបញ្ជាក់អញ្ចឹងឧទ្ទិសកុសលជូនដល់ឪពុកម្ដាយជីដូនជីតាម៉ាកង់កាលដែលគាត់នៅរស់ខំប្រឹងចិញ្ចឹមបីបំថ្នមបំពេតាំងពីតូចក្រូចឆ្មាឥឡូវគាត់ស្លាប់ទៅមានតែធ្វើបុណ្យឧទ្ទិសកុសលទេហើយមិនមែនតែធ្វើបុណ្យឧទ្ទិសកុសលជូនដល់ជីដូនជីតាម៉ាកង់ញាតិកា7សន្តានទេញោមសុំបីតមិត្តភក្តិម្រះខ្លើហ្នឹងក៏បានដែរដូចក្នុងឱកាសនេះម្ចាស់ដើមទានប្រធានដើមបុណ្យបានធ្វើឃើញនិមន្តប្រសងហ្នឹងចំនួន101អង្គនោះមករាប់បានហ្នឹងដើម្បីឧទ្ទិសកុសលជូនដល់បងប្អូនដែលបានស្លាប់ក្នុងសម័យសង្គ្រាមហ្នឹងគឺមានចំនួនហ្នឹង30នាក់ត្រូវគេសម្លាប់ទាំងអស់រស់តែកុមារម្នាក់ទេដែលនៅរស់នោះក្នុងចំនួនហ្នឹងប៉ុន្តែខ្ញុំកណាឆ្ងល់អនុថែលោកថាធ្វើបុណ្យហ្នឹងដើម្បីឧទ្ទិសកុសលជូនដល់ជីដូនជីតាម៉ាកង់នោះញាតិមិត្តដែលស្លាប់ទៅហើយឧទ្ទិសនោះតើដល់ឬក៏មិនដល់អនុថែហើយបើសិនជាដល់ខ្ញុំកណាមិនក៏មិនដែលឃើញអ្នកនោះមកទទួលបើថាអ្នកនោះស្លាប់យូរហើយខ្ញុំមិនថាទេប៉ុន្តែអ្នកស្លាប់ថ្មីឃើញនៅចងោពីមុខមិនក៏មិនដែលឃើញនៅនឹងក្រោកមកទទួលបុណ្យហ្នឹងមកទទួលមកបានហូបបាយហូបអីហ្នឹងអនុថែមើលកន្លែងហ្នឹងសូមអនុថែប្អូនជាអ្នកមានបញ្ញាវៃឆ្លាតហ្នឹងបកស្រាយអធិប្បាយរាយសេចក្តីឲ្យញាតិញោមជាពុទ្ធបរិស័ទបានជ្រាបផងមកមើលសូមវិសាចនីផាន់តេថេរៈបពិតប្រគ្រូត្បូងថ្មបបៃលិនដល់ពូកែសួរឮតែឆ្ងល់រហូតហើយបើឆ្ងល់យ៉ាងហ្នឹងទេយ៉ាប់ហើយញោមយ៉ាប់មែនតែនពុទ្ធបរិស័ទទាំងឡាយហើយឆ្ងល់អីក៏ឆ្ងល់អញ្ចឹងថាទិសទៅនឹងដល់ឬក៏មិនដល់ហើយចេះហើយបើសិនជាដល់មិនក៏មិនដែលឃើញតែនឹងឡើងមកហូបតែញោមណាឃើញតែលោកឆាន់ឃើញតែយាយតាហូបឃើញតែអាចារ្យហូបហើយមិនដែលឃើញខ្មោចនឹងឡើងមកហូបផងអើបើថាស្លាប់ពីយូរមើលមិនឃើញឲ្យចុះនៅដេកស្ពីកនឹងមិនក៏មិនឡើងមករឿងហ្នឹងយ៉ាប់ដែរហើយបើសិនជាឡើងមកហូបមែនរត់ចោលរួងអស់ទេក៏មិនដឹងប្រគុណម្ចាស់ហើយប្រកែឆ្ងល់ហើយប្រកែម្លេះហើយឲ្យតែខ្ញុំកណាហ្នឹងបកស្រាយមើលទៅបានបកហែងស្រាយទេអាត្មានោះបើនិយាយពីនំសមវិញចប់ហ่ะស្រាយហើយបកស្រាយបកមិនដឹងពីណាអ្នកឆាន់ទេប្រគុណម្ចាស់ឆាន់រហូតទៅឲ្យខ្ញុំកណាបានបកឲ្យស្រាយមកឲ្យឆាន់ផងទេឥឡូវមិនអីទេញោមណាអត់ទិសទៅដល់ហើយបានជាប្រគុណម្ចាស់មើលមិនឃើញនឹងមកពីបណេតយើងនឹងវានៅមានកកច្រើនពេកនៅមានសម្រាមច្រើនបើសិនជាយើងបានបណេតទឹកដូចព្រះអរហន្តមកតែមើលឃើញហើយត្រង់ថាដែលគាត់នឹងឯងទើបស្លាប់ទៅនៅសម្រានស្ពីងមិនឃើញឡើងមកហូបហ្នឹងគេមិនមែនឧទ្ទិសឲ្យសាកសពកំពុងសម្រាននឹងទេគាត់ស្លាប់ទៅគាត់កើតកំណើតថ្មីមួយទៀតឧទ្ទិសទៅឲ្យអាកំណើតថ្មីនោះឧបមាថាយាយកស្លាប់ព្រុសទៅសពយាយកនៅសម្រានស្ពីងហ្នឹងគេយកទៅដុតគេយកទៅអីមិនក៏គាត់មិនដឹងដែរប៉ុន្តែយើងហៅថាវិញ្ញាណតាក់តែងណានៅសល់ផលបុណ្យនិងផលបាប2ហ្នឹងគេថាធម៌3ជាប់ខ្លួនធម៌4ជាប់សាច់ធម៌1កាត់ផ្ដាច់នៅសល់ធម៌2អា3ជាប់ខ្លួនហ្នឹងអនិច្ចំទុក្ខអនត្តាអនិច្ចំវាអត់ទៀងអត់តតអត់ថាត់អត់ថេហើយអនិច្ចំវាមិនទៀងតតថ្ងៃហ្នឹងអញញ៉ែមស្អែកយំក៏មានដែរហើយថ្ងៃមុនយំថ្ងៃហ្នឹងអញញឹមក៏មានដែរថ្ងៃនេះឈឺស្អែកជាក៏មានដែរហើយទុកខាងជាទុកវាលំបាកសពបែបយ៉ាងទុកពីព្រោះរយចំណីអាហារទុកពីព្រោះកូនពីព្រោះចៅទុកពីព្រោះតាទុកពីព្រោះយាយទុកពីព្រោះការស្លាប់ទុកពីព្រោះឈឺហើយអនត្តាមិនអាចបង្កប់បញ្ជាបានញោមណាទៅបញ្ជាបានសក់អើយសក់ឯងកុំស្កូវបញ្ជាឲ្យតែយូរស្កូវតែមកភ្នែកជួយភ្នែកកុំងឹតណាភ្នែកអំបចុះញោមអុចធូបពីឲ្យបាវអំបវានៅតែងឹតទេចឹងហើយទៅដល់អាយុលោកទេឯណាមិនបាននៅស្ដាប់ឯងទៅងឹតដល់រត់ផ្ទះមិនឃើញនេះបញ្ញាប់ទៅហើយទៅបននេះណាក្តាច់អាចារ្យញឹកទីអាចារ្យទៅនមស្ការលឿនៗអាងសូត្រមុនអាងទេសនាអាងចប់អាងពីផ្ទះទៅនៅយូរងល់ផ្លូវមិនឃើញទៅដល់ផ្ទះកូនបន្ទោសទៀតណែវាមកពីភ្នែកនឹងឯងហើយគេចែកសភៅធរចែកអីទៅញោមមកទទួលដៃ2ដៃ3អស់ណាស់យកទៅដល់ទុកចោលតម្រងមិនទុកចោលមើលមិនឃើញទេលោកចៅអើយអសជាប់គ្នាអស់ទៅហើយដល់តែភ្នែកយើងមើលមិនឃើញយប់មានស្អីមានតែពលឺបានទូរទស្សន៍បានអីជួយមើលទៅវាអត់អីដែរពីព្រោះអានឹងមើលឃើញមែនហើយតែភ្នែកចាស់ទៅយ៉ាប់អញ្ចឹងហើយតិចថាកុំឲ្យថ្លង់អំបោមិនក៏វានៅតែថ្លង់ដែរមិនអាចខាត់បានទេញោមហើយដោយថារបស់គេអញ្ចឹងយើងនឹងមកបប្រើរបស់គេសុទ្ធតែហ្មងកុំឲ្យថ្លង់វាថ្លង់យូរទៅឃើញគេនិយាយសើចស្មានតែគេនិយាយដើមឯងខឹងគេក៏មានទៀត
អង្គុយសូត្រធម៌ជាមួយគេមើលតែមាត់គេមកហប់ទៅសូត្រមកហប់តាមគេចប់ទៅឯងផ្លេចចប់នៅមកហប់ម្នាក់ឯងក៏សឹងតែមានទៅទៀតពុទ្ធបរិស័ទទាំងឡាយហើយថាស្បែកនឹងកុំឲ្យវាជ្រីងកុំឲ្យវាជ្រួញវានៅតែជ្រួញហើយពីណាទៅចង់ជ្រួញទាំងគេទាំងយើងហ្នឹងសត្វតែឆ្លោះកញ្ចក់លាបប្រេងលាបម្សៅកមូនអីសពបែបយ៉ាងប៉ុន្តែវានៅតែជ្រីងនៅជ្រួញបើមិនជឿប្រមូលរូបថតពីកមុំមកទល់រូបថតសម័យឥឡូវហ្នឹងដាក់អន្ទឹមគ្នាមកជួយឲ្យដាក់ឲ្យបន្ទុមើលមួយម្ដងអានេះរៀងល្អអានេះរៀងកំពុងស្រាប់តែមើលមកដល់បច្ចុប្បន្នផ្ដាស់តែមកហើយបើភ្នែកនោះវាខូងហើយមាត់នោះវាខត់ទៅទៀតអាចមាត់នោះវាខោចទៅទៀតលោកឲ្យអាក្រក់មើលម្ល៉េះញោមឃើញដែរហើយសំសក់ស្កូវប្រងទៀតអូបានដឹងព្រះថាអាណត្តិតាមខុសមែនញោមណាឃើញដែរមិនអាចបង្កប់បញ្ជាវាសោះថ្មិញថាកុំឲ្យបាក់វាបាក់ដាក់ចតុលដាក់បលិសដាក់វិសដាក់ខ្ចៅដាក់ទាហានយាមមកមិនក៏វានៅតែបាក់ដែរពីព្រោះអីថ្មិញបលិសក៏បាក់ថ្មិញទាហានក៏បាក់ថ្មិញធម្មកថាហ្នឹងក៏បាក់ដែរបើអញ្ចឹងហើយតែបាក់ថ្មិញកាលណាខ្សោយអញ្ចឹងមិនអាចខាត់បានដល់តែមិនអាចខាត់បានទៅញោមអាទុកខាងវាជាទុកអាណត្តាមិនអាចបញ្ជាបានវាមានអាធម៌4ជាប់សាច់ដីទឹកភ្លើងខ្យល់ស្លាប់ទៅខ្លាចជាដីទឹកភ្លើងខ្យល់អារូបរាងកាយខ្លាចជាដីទឹកភ្លើងខ្យល់ប៉ុន្តែនៅសល់ធម៌2បន1បាប1ប្រទៀងបតុងគ្នាដូចជីងប៉ងញោមណាបើថាបាបពីធ្ងន់ជាងវាទៅកើតខាងបាបហើយសង្ឃឹមទៅមុខនរកមុខតែប្រែតមុខក៏សត្វដេរឆានណាឬក៏មកកើតជាមនុស្សខ្វាក់ខ្វាន់ខ្វងថ្លង់កហើយបើថាបននៅវាខ្លាំងទាញទៅកើតទេវតាប្រអិនប្រព្រំឬក៏មកកើតជាមនុស្សរូបឆោមលោមពណ៌ល្អស្អាតតែចេះហើយដល់អញ្ចឹងអាជួនកាលទៅមិនទាន់បានមកមនុស្សមិនទាន់បានមកទេវតាកើតកំណើតអីបដោះអាសន្នសិននឹងកំណើតនឹងឯងដែលយើងហៅថាពួកភូតៈឬហៅថាសម្ភវេសីស័កហ្នឹងសម្ភវេសីស័កសត្វកើតបដោះអាសន្នចន្លោះភពយើងតែនិយមថាប្រែតសំស្ក្រឹតបល័យថាពេតៈគេប្រែថាអ្នកដែលស្លាប់ទៅទេមិនទាន់អាក្រក់ទេមិនទាន់អាក្រក់មិនទាន់ល្អទេប្រែតមួយម៉ាត់ហ្នឹងអញ្ចឹងកំណើតនៅនឹងឯងឪពុកម្ដាយយើងជួនកាលគាត់អត់ទាន់បានមកចាប់ជាតិកំណើតជាមនុស្សជាទេវតាគាត់នៅកើតកំណើតអត់អញ្ចឹងគេឧទ្ទិសទៅឲ្យកំណើតនោះហើយកំណើតនោះទៅតលភ្នែកទឹកបានមើលឃើញហើយបើភ្នែកដូចប្រគុណម្ចាស់ហ្នឹងមានណាយប់បន្តិចនឹងដើរស្ទាបផ្លូវយ៉ាងនេះទៅហើយម្សិលមិញទៅទេសគេតកែវចោលឲ្យលេចថាយកើតញោមមើលហើយបើយ៉ាងហ្នឹងទៅមើលប្រែតអីមិនឃើញហើយអញ្ចឹងគេមិនមែនឧទ្ទិសឲ្យអាខ្មោចទឹមស្លាប់នឹងទេសាកសពនឹងទេគេឧទ្ទិសឲ្យបញ្ញាណកំណើតថ្មីរបស់គាត់ឯណោះទេណាប្រគុណម្ចាស់ប្រគ្រូត្បូងពេជ្រសូមនិមន្តទទួលសាធុទទួលហើយអនុថែឆ្លាតមែនញោមកន្លែងណាក៏អត់តាក់កន្លែងណាក៏អត់ទឹះកន្លែងណាក៏អត់ទាល់ដែរអនុថែហ្នឹងចំជាអ្នកប្រាជ្ញមែនហើយមិនមែនធម្មតាទេញាតិញោមជាពុទ្ធបរិស័ទទាំងឡាយអនុថែលោកបានបកស្រាយមកថាឧទ្ទិសទៅដល់វិញ្ញាណដែលទើបកើតថ្មីកំណើតដែលកើតថ្មីនោះមិនដឹងថាកើតជាអីអញ្ចឹងយើងឧទ្ទិសកុសលផលបុណ្យនេះជាជំនួយជួយដល់អ្នកនងយិត្តយោងសណ្ដោងទៅកើតកន្លែងដែលសុគតិភពដែលមានសេចក្តីសុខសេចក្តីចម្រើនមានភពទេវតានិងពិភពមនុស្សនេះជាដើមដូចជារឿងមួយញាតិញោមពុទ្ធបរិស័ទរឿងប្រែតកណ្ដោយកណ្ដែងកំព្រាអនាថាដើរចុះដើរឡើងមានភ័ព្វវាសនាជួបព្រះសិរីបុត្រព្រះសិរីបុត្រថាមនាលស្រីសង្គមមានឆ្អឹងជំនីរវាមទៅដោយសរសៃនាងជាស្រីអាក្រាតពុំមានសម្លៀកបំពាក់មកឈរក្នុងទីនឹងមានការអីស្រីប្រែនឹងថាបបិទ្ធលោកម្ចាស់ហើយស្រីឃ្លានណាស់វេទនាណាស់ក្រៀមក្រំណាស់តោកសៅណាស់ទុកទួនព្រោះតែមិនមានបាយអីហូបមិនមានសម្លៀកបំពាក់ស្លៀកពាក់ទេកើតជាសត្វប្រែតបានព្រះសិរីបុត្រថានាងឯងជាតិមុនឈ្មោះអីថាឈ្មោះសង្សាមោចកៈប្រែតដែលមានសម្ដែងនៅក្នុងសតនបៃដកខត្តកនិកាយបេតវត្ថុលេខ56ញោមរឿងសង្សាមោចកៈប្រែតហ្នឹងបានព្រះសិរីបុត្រថាធ្វើអីបានកើតជាប្រែតហ្នឹងថាធ្វើអំពើទុច្ចរិតកាយទុច្ចរិតអាក្រក់ដោយកាយវចីទុច្ចរិតអាក្រក់ដោយវាចាមโนទុច្ចរិតអាក្រក់ដោយចិត្តហ្នឹងគុំគុណជាបាតយល់ខុសមិនយល់ត្រូវហ្នឹងបានជាកើតជាប្រែតព្រះសិរីបុត្រលោកមានចិត្តអាណិតមេត្តាញោមក៏មកវិញនិមន្តព្រះភិក្ខុសង្ឃនឹងនិមន្តឆាន់ហើយប្រគេនបាតប្រគេនតំពុតប្រគេនទឹកក៏คล้ายទៅជាសម្បត្តិទឹកនាងនឹងឧទ្ទិសកុសលជូនដល់សង្សាមោចកៈប្រែតនាងនឹងទៅកើតជាទេពធីតាមានអានុភាពច្រើននៅឋានតាវតੰឋានសួគ៌ជាន់ទី2មកយប់មួយថ្ងៃនៅនឹងស្មើនឹង100ឆ្នាំមកយប់មនុស្សយើងញោមក៏ទៅកើតនៅនោះមិនទាន់បានប្រហែលខែឬក៏ថាបានប្រហែលមួយឆ្នាំហ្នឹងឯងណាព្រោះមកយប់មួយថ្ងៃនៅទីនោះវា100ឆ្នាំនៅមនុស្សយើងហ្នឹងអញ្ចឹងញាតិញោមពុទ្ធបរិស័ទការធ្វើបុណ្យហ្នឹងមិនថាតែអ្នកញាតិជាញាតិមិត្តទេសំបីអ្នកដតីដោយព្រះសិរីបុត្រលោកមានចិត្តមេត្តាហ្នឹងក៏ទឹកកសលហ្នឹងដល់ដែរឲ្យតែញាតិញោមហ្នឹងហៅឈ្មោះហើយបើហៅឈ្មោះភ្លេចទេក៏សូមពឹងពររទេវតាប្របាទថតរៈថែរក្សាទិសខាងកើតប្របាទវរលហកៈថែរក្សាទិសខាងត្បូងប្របាទវិរូបខៈថែរក្សាទិសខាងលិចប្របាទកុវេរៈថែរក្សាទិសខាងជើងសូមទេវតានឹងជួយផ្ដល់ដំណឹងដល់អ្នកដែលបានស្លាប់ទៅជាពិសេសអ្នកដែលបានស្លាប់ក្នុងសម័យសង្គ្រាមដែលមានកូនខ្ចីអីផងដែលស្ថិតនៅក្នុងភូមិកលាពោះដែល
bà mặt sạ nâng miền chấm nuôn sam tâm nè nâng đăng tạc cát cái này na thế xôm tê đa lục từ chui đào đầm năng tha ngày nè mà cha đam tiền bật thiên đam bon miền lục soi giả đát nâng nè say saren chế đám bàn phơi từ cái sáu chun đào quạt bắt chế bàn đào đôi rương cầm miền là nụ thai bàn bạch chè cầm miền lấy cái này nâng nhom cả ná chấm ngò là nụ thai còn là lấy trôi mà tiết à ngày nay mà cha đam tiền bật thiên đam bon là cha cái nạ cam ca bột tập bò sát chấm nâu trường vọt vài bậc kiệt nấng thảm miến chlong chlong phía chlong phơi thnal ấy nâng chlong mình ti trôi bạch chạy nhom cả ná chlong bịa thà chlong nâng miền này thà mà cho nụ thai ấy xong mà nụ thai ôn bành chè tiết mà mứ xong đi mồn bò bật bậc con mà cha đò miền phẹ sọt laปัญญา ฉลาด สังวาส แต่สำนูขยมกันนาหนึ่งฉลาดประเกณฑ์ปันน้ำมันโยมลือได้สกอลฉบานะภูมิกลาปูเฮ้ยเบอร์กลาปูเป็นเมนตะปูทลันน่ะเมนกลาไอ้ก็ปุ่มจีมจี้ตามขยมกันนาลือกี่หายกลาเปียหายได้โยมกลาเปียเฮ้ยแต่จะกลาปูแต่เป็นเบอร์กลาปูเมนสำนอปูให้ยังอ่ะปรากฏมาจ่ายสกอร์ฉบับยังยมกันนาแม่นหายแต่เนี่ยในไปเล่นยมนะแล้วสัวถ่ายฉลองนั่งเมียนในทำไมใบจองดังเตยนเลื้องดังฉลองไปถอยไล่จะถอยการอันนั้นกี่หายฉลองฉลองปีตรอยมาค้างเตยมาค้างทิศกี่หายฉลองเจนปีกระไรมวยแต่กันกระไรมวยทิศกี่หายฉลองเจนปีกระไรเนี่ยเคราะห์แต่กันกระไรล้อกี่หายฉลองจังบานในท่ารมลองบานในท่าเจนปีกระไรมวยรมลองแต่ดอกระไรมวยทิศอันนั้นหายฉลองไว้เบอร์มันเชื่อแต่สัวเนี่ยมาจ่าตุกดอแต่ข้างวัดแก้วฉลองโดนติ้วกับบานในสมนิมนต์จีบหายจื้อหายฉลองน้องดังไงปันแต่ฉลองขนมอากาศนี่ฉลองคลองเฟียฉลองเพลย์โปรมแต่งฉลองตีโจลปัจจัยนั่งฉลองอย่างไม่ได้โนท้ายทรงฉลอยดูแต่เนี้ยได้นั่งปีผัวเจนปีกระไรมวยแต่กันกระไรมวยโยมาเปียฉลองนั่งเพียซาปัดไหลกิทาตาระตาระนั่งก็เป็นแต่ฉลองตาราวตารังนั่งตาระนั่งฉลองปีดำขนมประวัติอสอขมายวิอดตอนเมียนอสอดอเอาแต่เปียนาแต่เสียอสอดอก็เกิดใช้ตอมาแต่เสียได้บ้านจะยังจวบเคยเปียถัดทอมมาดาเคยเปียถัดทีดาไอ้ยมกันนะกินเสียอสอดอได้ไปอ่านดานั่งกิดใช้ยังอ่ะดาได้จังเตอตาระนั่งกิหาดาได้ไปทลอบตั้งเสียกิหาดาระดอแต่เปียการอสอดอเอาแต่เสียดาพ้องแต่เสียตอดาพ้องนั่งเปลือตั้งปีบ้านจะมีนเปียมือกิถาดาฉลองดานั่งก็ฉลองฉลองนั่งก็ฉลองไอ้ข้างแต่ไกลก็ปงสปื้กิทเวบอลฉลองภูมิกิถาดาลีนดาเลียนคลากิทาบอลดาตาบอลดาภูมินั่งไอ้ฉลองทั้งอ้อทั้งคลากิดาเลียนนั่งเลียนกับลายไปจวนใส่กี่หายเลียนนะนั่งมาไปกี่หายใส่กี่ฉลองเลียนใส่กี่ฉลองการเพื่อสมรรถพอกี่มาชนะกับลายคลากี่หายทับบอลซาเมื่อกี้กับลายคลากี่หายทับบอลกระดาษภูมิคลาทับบอลดาแต่เตจังใดดานั่งไอ้เมียนในแต่ฉลองจังเปียแต่ฉลองเจนปีกลายมวยแต่กันกลายมวยเจนปีกลายเนี่ยเคราะห์แต่กันกลายดอกกี่หายทับอัตมัดทานั่งปตัดทาตีให้จิตาเราฉลองเจนปีกลายทอกเทียบแต่กันตีกระปงกระปูเอาชมุทัดฉลองกาลปีดาวโยมนะเนยลอยอันเนยละบออันเนยตรอบสมบัติอันนั่งตัวมาชาเดียวิมตอนฉลองดอลละจังมาชาเดียนั่งเบียบาบดอลละกอสร้างรวยเต๋อบ้านกิฉลองนั่งไอ้พอดปีระบออันด่าเตยเฮานั่งกิซอนนมอดจับปีไงนั่งเต๋อบ้านบอลกรุบกรอนหน่อยบ้านกิหายแต่ฉลองนั่งกิเทอไอ้นิมวยกิแต่งแต่เมียนฉลองนั่งกิซอนนมอดกิกับน็อตกิหายแต่สมรัฐเจ้าโยมนะอุปมาโดยอะไรเรื่องจะเปะเลยเกจังเจ้าดอกเสียซองเตอซองมอมตอนบ้านไงนั่งประชุมสมรัฐสัญญาควาวจบทำนั่งเตอแรงเมียนไอเตี้ยนจังเรื่องนั่งไปจบอย่างน่ามันบอลยังได้เวียมตอนดังทับบานบอลติดบอลชานหรือกับบอลประมาณอะไรไงนั่งสนมอทับบอลชานสัญญาไวกองตราพัดจบไปเปเรื่องคลองเพียไปเรื่องถนนดังทับบานบอลมาหมกซอยไปนั่งทัวร์ไอเซนเทียเรื่องนั่งแรงซาเรือไปดังทับบานบอลนะกิฉลองกิประจอบไปจังบ้านจะไปหาแต่ฉลองนั่งเนาะไอ้เนี่ยเมียนในจานยางเทียปันได้ฉลองนั่งแต่ขยมกันน่าได้เจนปีกลายเนี่ยเคราะห์แต่กันกลายอ๋อจังเจนปีบาปแต่กันบอลน่ะอองมาจ้าสมชีพสาธุจีเรียบไปเจนปีบาปแต่กันบอลเอาชมุทัดฉลองเห็นจังโดยจากนองอาการนี้มันจะดามเตียนประเทียนดามบอลบานเฟอร์นั่นคือบานบอลคือเมียนในฉลองเมียนในแต่ฉลองไงโจ๊กยมนัดงอลให้โจ๊กบาดเฟอร์ให้มันฉลองนะแต่บานบอลได้เลยตีให้บากุ้งแต่บานบอลแต่ได้ยังจำบาดเฟอร์บอลฉลองได้หนูถ่ายมือส้มไปเจียเตียนมามือส้มนิมนต์พันเตเทเรียเฟอร์เตอร์มันบานเฟอร์บอลฉลองก็บานได้ก็ปลาการได้อุปมาแต่เฟอร์ทนอลให้มันฉลองเพื่อรูงโจลปัจจัยให้มันฉลองเพื่อกอดให้มันฉลองก็เนื้อแต่ปลาบานได้
ហើយអ្នកធ្វើក៏នៅតែបានបនដែរសូម្បីអ្នកធ្វើហ្នឹងកាលពីចូលបច្ច័យមកហ្នឹងចូលគេដែរស្រាប់តែដល់ថ្ងៃឆ្លងមិនទាន់ដល់ផងគាត់ស្លាប់បាត់អាហ្នឹងក៏គាត់បានបនដែរញោមណាហើយចូលបើគង់តែបានបនដដែលចាំបាច់ធ្វើបនឆ្លងធ្វើអីទៀតណែវាយ៉ាប់តែហ្នឹងណាញោមណាយ៉ាប់តែហ្នឹងឯងអានេះវាប្រៀបដូចជាទៀនអញ្ចឹងទៀនមួយឲ្យទៅវាភ្លឺហើយអាចចូលបើឲ្យទៅវាភ្លឺចាំបាច់ដាក់អំពូលម៉ែត្រធ្វើអីទៀតចាំបាច់ដាក់អគ្គិសនីធ្វើអីទៀតឬក៏ចាំបាច់ដាក់ទៀនឲ្យច្រើនធ្វើអីទៀតវាឲ្យភ្លឺកាន់តែខ្លាំងបនហ្នឹងអញ្ចឹងដែរធ្វើរួចមួយសាបានបនតែមួយសាទេហើយដល់តែយើងធ្វើបនឆ្លងមួយសាទៀតទៅវាបានបនបន្ថែមបនណាញោមវាមានន័យច្រើនយ៉ាងន័យទី1ចេញឲ្យផុតពីរបស់អញដោយអាត្មាលើកឡើងបាញ់ហ្នឹងបើយើងនៅហួងហែងកត់អញសាលាអញខ្លោងទ្វាអញផ្លូវថ្នល់អញរបស់អញនៅតែអញច្រើនពេកអត់តាន់បានបនទេបានក៏តិចដែរប្រគិនចង្ហាន់លោកហើយមិនបាច់ចាំនៅលបមើលមាត់លោកទេឲ្យជាលោកឆាន់ចង្ហាន់អញឬក៏មិនឆាន់អញហ្នឹងស្លោរៀងធំប្រហុកបន្តិចប្រហែលជាលោកមិនឆាន់ទេមើលទៅអីនៅចង្ហាន់អញចឹងទៀតញោមក៏ដែរបើលោកមិនឆាន់ចង្ហាន់អញមានតែអញអត់បានបនហើយមើលទៅអង្គុយកើតទុកហើយធ្វើកថាប្រគិនលោកហើយនៅចាំលបមើលលោកក្រាលចពោអញចពោគេចេះអូទៅលោកក្រាលត្រៃគេអញអត់បានបនទេលោកអក្រាលត្រៃអញផងនៅត្រៃអញដដែលបើចឹងអត់សូវបានបនមែនព្រោះនៅត្រៃអញទិញចានឆ្នាំងដាក់វត្តស្រាប់បច្ច័យដុតបែកអូបែកចានអញវត្តឲ្យអញលេងបានបនទៅហើយបែកចានអញឲ្យបែកឆ្នាំងអញទៅដាក់កទេលវត្តតែថ្ងៃមួយភ្លើងឆេះទៀតនៅវារៀលឆេះកទេលអើយភ្លើងឆេះកទេលអញបាត់ហើយអញលេងបានបនហើយមើលទៅបើនៅតែអញអញ្ចឹងវាអត់បានបនទេបានតិចអញ្ចឹងតលតែឈប់ជារបស់អញត្រង់ថាម៉េចលោកឆាន់មិនឆាន់មិនមែនបោះអញណាបោះលោកទេតាអញប្រគិនទៅលោកទៅហើយបោះលោកជាពអញ្ចឹងដែរលោកក្រាលក្រងមិនក្រងរបស់លោកទៅហើយអញបានបនត្រឹមដោអញនឹងចេញឈប់អញរបស់លោកអញបានបនត្រង់តែហ្នឹងឲ្យចោលលួចកទេលវត្តអីចឹងលួចទៅកទេលវត្តតែមិនលួចកទេលអញណាអញដាក់វត្តរួចទៅហើយបែកចានឆ្នាំងមិនបែកចានឆ្នាំងអញទៅឆ្នាំងវត្តអានេះផុតអញញោមហើយសុម្នាក់សេដ្ឋីធ្វើកត់ថ្វាយព្រះពីដើមញោមណាស្រាប់តែចេញពីវត្តទៅលពឹសមាត់ឃើញបរោះម្នាក់ណានោះគេដេកនឹងសាលាឈរទៀនដូចយើងសាលាឈរទៀនថ្វាយប្រគៀបអញ្ចឹងចេញទៅប្រទះហីគាត់នេះដេកទទួលភួយមិនព្រមឡើងស្មានហ្នឹងប្រហែលចោលទេតំណងហ្នឹងលួចអីគេយប់អត់ល្ងុយបានមកដេកស្មានហ្នឹងដល់អញ្ចឹងទៅក៏អ្នកហ្នឹងបើកភួយមើលអាយ៉ាតាឯងថាឲ្យខ្ញុំផងអភិសាយើងឥឡូវថាតាឯងស្គាល់ខ្ញុំតិចពេកហ្នឹងរបៀបដូចអញ្ចឹងខ្ញុំណាដល់អញ្ចឹងទៅចាំមើលណាឲ្យស្គាល់ស្នាដៃខ្ញុំម្ដងទៅលួចដុតស្រូវតានឹងចោលឲ្យអស់លួចដុតអស់7ដងនៅតែមិនព្រមក្រសោះតាហ្នឹងទៅលួចកាប់ជើងគោគាត់អស់7ដងនៅតែមិនក្រទៀតអាចទៅធ្វើបំផ្លាញគេអ្នកមានបនជាងខ្លួនណាវិនិច្ឆ័យតែខ្លួនឯងហ្នឹងគេអត់ក្រទេគេអ្នកមានបនជាងលួចដុតផ្ទះអស់7ដងទៀតនៅតែមិនព្រមក្រដុតអស់ធ្វើទៀតក្រោយទៀតលួចលបមើលមកគាត់នឹងស្រឡាញ់អីស្រឡាញ់កត់ធ្វើថ្វាយព្រះនៅឯវត្តអញទៅលួចដុតកត់នឹងទៀតទៅលួចដុតកត់ឆេះដល់តែអញ្ចឹងមហាជនគេចូលមកឃើញកត់ឆេះគឺយំហ្មងគេយំសោកស្រែកសោកស្ដាយកត់ម្ចាស់កត់ចូលមកដល់ឈរផ្ទះដៃសោចឆេះទៅឆេះតែកត់លោកទៅត្រង់អញបានបនអញមិនមានឆេះទេឆេះតែកត់ទេបនអញនៅដដែលហើយចេះហើយចឹងមិនបានណែឯងផ្ទះដៃសោចសបាយបានជាខ្ញុំសោចសបាយក្រោយពីឆេះអស់ទៅខ្ញុំធ្វើមួយសាទៀតបានបនមួយសាទៀតបនខ្ញុំបាន2ដងហើយចេះនឹងមកពីអីមកពីគាត់បានឆ្លងចិត្តរួចហើយអញ្ចឹងបានគេថាឆ្លងខ្ញុំណានឹងឆ្លងមួយឆ្លងទី2គេហៅថាធ្វើបនបន្ថែមរបៀបម៉េចព្រះពុទ្ធសម្ដែងថាបញ្ញញ្ជេបរិសោកយរាថេណាំងតាមហិឆន្ទាំងកយរាថាសខោបញ្ញសោចយោបើយើងធ្វើបនហើយក៏បីធ្វើបននោះបន្ថែមញ៉ាំងឆន្ទៈឲ្យត្រេកអរត្រួតថែមតាមបននោះទៀតធ្វើទៅពីព្រោះថាបននឹងវានាំឲ្យយើងបានសុខកាយសบายចិត្តពុទ្ធបរិស័ទទាំងឡាយឧបមាថាយើងកសាងហើយយើងមិនបានមកធ្វើបនបានតែប៉ុណ្ណឹងឯងដល់តែយើងមកថ្ងៃហ្នឹងទៀតបានបនបន្ថែមបានត្រង់តាណាអូញាតិញោមនមស្ការបរតនត្រ័យបានបនមកសន្ធឹកញាតិញោមថ្វាយផ្កាឈូកបានបនមកសន្ធឹកញោមឃើញដែរញាតិញោមបានគោរពពុនភ្នំខ្សាច់ចូលឡាមនីចេតិយបានបនមកសន្ធឹកញាតិញោមមកចូលបច្ច័យបានបនមកសន្ធឹកញាតិញោមស្ដាប់លោកចម្រើនព្រះបរិត្តបានបនមកកណោញាតិញោមស្ដាប់ទេសនាបានបនមកសន្ធឹករួចបានប្រគិនចង្ហាន់លោកស្អែកអីទៀតអូបនច្រើនណាស់ញោមឃើញដែរបានបនច្រើនបន្ថែមហើយបើយើងមិនមកធ្វើអត់បានបនបន្ថែមទៀតទេណាហើយហ្នឹងបន្ថែមបននៃទី2នៃទី3គេថាឆ្លងនៅចេតនាគេថាអ្នកធ្វើទានណាឲ្យបានពេញចេតនាទាំង3ញោមណាកុំឲ្យធ្វើទានឲ្យស្ដាយក្រោយហើយតែធ្វើទានឲ្យស្ដាយក្រោយកើតជាតិក្រោយមានទ្រព្យច្រើនប៉ុន្តែមិនទៅបានប្រើទេច្រើនតែស្លាប់ចោលទ្រព្យទៅវិញដោយអបតកសិទ្ធិដាក់ចង្ហាន់លោកឲ្យអង្គុយស្ដាយក្រោយអញ្ចឹងជាតិមុនស្ដាយណាអង្គុយយកចង្ហាន់នឹងទៅដាក់ប្រគិនលោកសោះដល់ឲ្យយូរទៅខ្លួនឯងបានទ្រព្យច្រើនអត់បានប្រើរបស់ល្អគេស្លាប់ចោលទាំងអស់អញ្ចឹងតលចេតនាជ្រះថ្លាទាំង3កាល
ទីមួយថាពពពេលបទាននេះសុំណៅហៅតេអ្នកឲ្យទៀនញ៉ាំងចិត្តឲ្យជ្រះថ្លាមុនពេលឲ្យមុនពេលយើងកសាងហ្នឹងបបួលបងប្អូនកូនចៅស្រាប់តែមានចិត្តជ្រះថ្លាឡើងព្រឺតកសាងតែហ្មងអាហ្នឹងត្រេកអរលើកទី1មកសាដល់ឲ្យយើងកំពុងធ្វើគេហៅថាតាក់ទាំងចិត្តតាំងភាសាទេត្រេកអរជ្រះថ្លាកំពុងធ្វើហ្នឹងមកសាទៀតអ្នកខ្លះមកជូនខ្សាច់អ្នកខ្លះជូនស៊ីម៉ុងអ្នកខ្លះបេតុងអ្នកខ្លះក្រអាស្ពេត្រអាតូអាជួយលៀបជួយលន់ជួយឈូជួយឆាយជួយកាយជួយពង្រៀបជួយកាប់ជួយកោះសពបែបយ៉ាងហ្នឹងបានប៉ុនមកសាទៀតហើយយាយខ្លះមកជួយគេមិនកាត់ជួយដាំជួយស្លជួយស្លុកថែមប្រហុកថែមអំបិលថែមប៊ីចេងទាំងចាស់ទាំងក្មេងក៏មកជួយគ្នាខ្នះខ្នែងលីសែងលើកទុកលើកដាក់លាងចានលាងឆ្នាំងលាងប៉ាន់លាងពេងចាត់បន្លែផ្លែឈើខ្ញុំក៏ដែរបានប៉ុនមកសាទៀតត្រេកអរដល់តែធ្វើរួចស្រេចបាច់ហើយគេថាតតថ្វាអត្ថមណៅហៅតេដល់តែពេលធ្វើរួចហើយត្រូវញ៉ាំងចិត្តឲ្យជ្រះថ្លាតាមក្រោយតិចកុំឲ្យស្ដាយក្រោយឥឡូវវាហើយចប់សពគ្រប់អារបស់ណាដែលហើយយើងក៏វាសន្មត់ថាអស់ហើយចាប់ពីពេលនេះទៅបានប៉ុនហើយត្រេកអរបន្ថែមបានជាអង្គទាំង3ហ្នឹងគេឲ្យឈ្មោះថាមុញ្ញនៈចេតនាបព្វចេតនានិងអបរាបរចេតនាចេះក៏បានដែរនេះឆ្លងទី3ឯឆ្លងនៃទី4គេថាអនុគ្រោះដល់អ្នកគ្នាមិនបានចូលអនុគ្រោះរបៀបម៉េចញោមកាលយើងកសាងយើងមិនបានទៅដើររីគេណាអញ្ចឹងហើយអ្នកខ្លះគ្នាអង្គុយស្ដាយអញហើយអញថាចង់ចូលកសាងគេដែរប៉ុន្តែគេមិនបានមករីអញអញ្ចឹងអញគេជាតិក្រោយគេបានប៉ុនទៅកើតមនុស្សកើតទេវតាអញមើលទៅមិនបានប៉ុនគេទេគេកសាងចោលអញបាត់ហើយនិយាយខ្លះថាកាលគេកសាងគេប្រាប់ដែរប៉ុន្តែអញវាអត់មានលុយចូលដល់ឥឡូវមានលុយគេកសាងហើយបាត់ទៅហើយអញ្ចឹងស្ដាយឥឡូវហ្នឹងកុំស្ដាយគេអនុគ្រោះហើយបើមិនបានចូលពីមុនមកចូលថ្ងៃហ្នឹងគេដាក់ក្នុងបជីនឹងមានឈ្មោះថាជាអ្នកចូលដែរបជីសាសនាណាញោមណាបជីទេវតាទទួលស្គាល់ថាយើងនឹងក៏រួមចំណែកចូលដែរអានេះឆ្លងទី4ឆ្លងមួយដែរហើយឆ្លងមួយទៀតថាញ៉ាំងសាមគ្គីធម៌ញ៉ាំងសាមគ្គីធម៌ហ្នឹងអាម៉េចអូញោមមកពុទ្ធសាសនាយើងរឹងមាំបានសពថ្ងៃដោយសារតែសាមគ្គីទេតែបែកបាក់សាមគ្គីចប់ហើយបែកបាក់សាសនាហើយចកឹះមកបាច់គេកាច់បាក់ណែចកឹះមកបាច់គេកាច់មិនបាក់ទេបើចកឹះមួយគេកាច់បាក់តាចាស់ជរាមានជំងឺចុកផ្សាពើតឈឺហៀបមរណាដងហើយស្រែកហៅកូនសង្សារមកជួបជុំគ្នាស្ដាប់ទូលមានតាចាស់នោះយកចកឹះមួយមកឲ្យកូនប្រឡុកកាន់គ្រប់ប្រាណថាឲ្យកាច់ចកឹះហ្នឹងឲ្យបាក់កំបីខានចកឹះនោះបានបាក់សសូនតាចាស់ហ្នឹងក៏យកអាចកឹះមកបាច់ថ្មីហុចគ្មានថ្មីឲ្យទៅកូនថាឲ្យកាច់ឲ្យបាក់សូនទៅមើលរាល់រូបកូនកាច់អត់បាក់អញ្ចឹងសាសនាពុទ្ធយើងឃើញណាយើងរួមគ្នាគេអត់មកបំបែកបំបាក់យើងបានទេកសាងកត់កសាងតឡាកសាងពហិកសាងខ្លោងទ្វារសាងដបងដងទឹកអីហ្នឹងអាហ្នឹងមិនអាចធ្វើតែម្នាក់ឯងកើតទេណាតតែកម្លាំងសាមគ្គីណាញោមណាឧបមាថាធ្វើបន់ឆ្លងថ្ងៃហ្នឹងមកតែម្នាក់ក៏មិនថាធំដែរអញ្ចឹងតតែយើងញ៉ាំងសាមគ្គីមកទាំងអស់គ្នាបានសមាទានសិលជុំគ្នាបានធ្វើបន់ជុំគ្នាអាហ្នឹងហើយបានកើតជាមនុស្សមកជុំគ្នាអញ្ចឹងដែរមិនមែនតែគេមកមនុស្សឯងទៅប្រែតគេមកមនុស្សឯងទៅជើង4កតុយមួយទេហើយបើអញ្ចឹងហើយគេញ៉ាំងសាមគ្គីធម៌ហើយឆ្លងនៃក្រៅពីនឹងបុរាណថាឆ្លងអន់លងប្រគុណម្ចាស់សូមនិមន្តជ្រាបសាធុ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 3ដងទៅចុះព្រោះព្រោះហើយនឹងមានន័យហើយនឹងជ្រាបខ្លាំងណាស់អនុថែបអូនហើយបកែបកស្រាយណាស់មិនដឹងថាស្រាវជ្រាវក្នុងកពីណាទេចេញមកអស់ហើយឆ្លងនឹងគឺសរុបទៅមាន16យ៉ាងណោះទី1គឺឆ្លងឲ្យផុតអញទី2គឺបន្ថែមបន់ទី3គឺញ៉ាំងចេតនាទាំង3ឲ្យកើតទី4អនុគ្រោះសណ្ដោកប្រោះប្រានប្របណៃដល់អ្នកដែលមិនបានចូលឧទាហរណ៍ដូចជាខ្លោងទ្វារជាដើមឥឡូវថ្ងៃនេះបានចូលចំណែកទី5គឺញ៉ាំងសាមគ្គីធម៌ឲ្យកើតមានជាការពិតណាស់ដូចជាបងនៅតកៅនេះបើសិនមិនមានក៏មិនបានមកដល់នេះសាមគ្គីដូចអាត្មាហ្នឹងនៅបៃលិនបើមិនមានក៏មិនដល់នេះណាប្រគុណម្ចាស់នៅឯភ្នំពេញហ្នឹងបើមិនមានកម្មវិធីបន់ក៏មិនបានមកដល់ហ្នឹងហ្នឹងហៅថាសាមគ្គីរួមគ្នាញោមហើយញោមនៅភ្នំពេញខាងនោះធ្លាប់តែនៅភ្នំពេញឥឡូវមកឃើញនៅស្វាយប្រគៀបហ្នឹងក៏ហៅថាសាមគ្គីប៉ុន្តែមួយទៀតនោះអនុថែលោកថាទី6ឆ្លងនៅលងខ្ញុំកណាឆ្ងល់អន្លងហ្នឹងមានន័យថាម៉េចអនុថែមើលសូមបកប្រែបញ្ជាក់អត្ថន័យទៀតមកមើលសូមនិមន្ត